សូមគោរពលោកយមរាជ ស្អីនោះ ប៉ាន់តែ តែអញ្ចឹង ចា ប្រយ៉ាធំធំប៉ាន់ធំធំអាឡឡតាណាអស់ អាឡឡ បើលោកម្ចាស់ខឹងប្រពន្ធរត់តែវាយចោលអញ្ចឹង ខ្ញុំនឹងដឹងទៅរកណាបាន ខ្ញុំទៅលួចបងបរិញគង់វាលយូមក ចង់ក៏មកនិយាយដែរថ្ងៃនេះហៅអប្រជុំខាងយមបាលទាំងអស់អំពីបញ្ហាឋានកណ្ដាល ដោយថាយើងខិតខំប្រឹងប្រែងធ្វើការងារកន្លងទៅហេ ចា ដូច្នេះឃើញតាប្រែតជាពិសេសយមបាលទាំងអស់ហ្នឹងចេះតែឆ្លោះប្រកែកគ្នាទៅដើមទួនាទីគ្នា មិនដឹងនិយាយស្អីស្អី អាណាធ្វើអីច្បាស់លាស់ ធ្វើអីច្បាស់លាស់ ដូចមិនដឹងទេរាល់ថ្ងៃហ្នឹង ទៅមិនតាមចង់ហេ ចា ហើយលោកយមរាជ ឥឡូវនេះថ្ងៃនេះខ្ញុំរៀបចំឲ្យយមបាលទាំងអស់ហ្នឹងតាមទួនាទីរៀងរៀងខ្លួន បាច់បោះហ្មង បាច់បោះហ្មងទៅ តែបោះហ្មងទៅ ចាំបានណា តិចតិចទេចា ធ្វើការយមបាលតែ3នាក់ឆ្លោះតែគ្នាប្រចាំតែគ្នា អាមួយថាអាមួយ អាមួយថាអាមួយ សម្លឹកមុខគ្នាបានជន់ជើងគ្នាបានទេ មួយមួយ អត់ដឹងអីហង ធ្វើការចឹងដែរ លើសម៉ោងតិចតួចសុំលុយ OT មិនទេ អានោះស៊ីច្រើន បើច្រឡំប៉ាវបាយវាចប់7ចានគត់ ក៏ ឥឡូវនេះ ជ័យដែរ ចែកការងារឲ្យច្បាស់លាស់ កលេចមើលទៅខាងនោះ រចនាសម្ព័ន្ធឋាន8 2011 មើលទួនាទីយមរាជយើងពាក់មីហៅប្រុសស្អាត ប្រុសស្អាត យមបាលក្រូច យមបាលស្លេក យមបាលប៊ូម ហើយមើលតាមទួនាទីរៀងៗខ្លួន ក្រូចត្រូវទួនាទីទួលការគាត់ត្រូវអីខ្លះមើលនេះ យមរាជពាក់មីគឺទទួលខាងត្រូវពិនិត្យការងារទូទៅនៅក្នុងឋាននរកណា ការទទួលខុសត្រូវមួយទៀតណា យមបាលក្រូចទទួលខុសត្រូវអីគេមើលច្បាស់ បាទ report to យមរាជ ការងារសន្តិសុខជាពិសេសសុវត្ថិភាពភូមិឃុំ មិនទៅរញ៉ែតកូនគេទេ រៀបចំពិធីជប់លៀងនិងការកំសាន្ត ឃើញទួនាទីខ្លួនទៅ បាទ អើអើយមបាលបន្តទៀត យមបាលស្លេក report to យមរាជ ទទួលការងារផ្នែកខាងបញ្ជីឈ្មោះតំណាក់តំណងក្នុងនិងក្រៅប្រទេស ឧទាហរណ៍ប្រែតអន្តរជាតិគេចង់មានចំណងចំណុចមកខានយើងអញ្ចឹងណា យមបាលប៊ូម បាទ report to យមរាជ បាទ ការងារទទួលបន្ទុកដាក់ទោសទៅលើប្រែតនិងដែលសាងបាបកម្ម អូអានេះចូលស៊ុបពើរបស់ខ្ញុំហ្មង ត្រួតពិនិត្យណា បាទ check in check out check in check out អោអោស្ដាប់បានអត់? បាន ឥឡូវមើលមានរបាយការណ៍អីមើលស្លេងនិយាយមើល ហើយក្រោកឈរ អង្គុយអង្គុយ បែកក្រោកឈរអង្គុយនិយាយមក ចាយទៅមកលើអញហ្នឹងអង្គុយ បាទ សូមរាយការណ៍ខ្ញុំខាងចុះបញ្ជីអត្រានៃកុលដ្ឋានហ្នឹងគឺថារលូនរលូនស្រួលណាស់ ប៉ុន្តែបើបាក់បន្តិចបន្តួច បាទ មិន ឧទាហរណ៍ថាចុះដាក់យានបានអញ្ចឹង ភេទស្រីខ្ញុំដាក់ភេទស្រី ភេទប្រុសខ្ញុំដាក់ភេទប្រុស តែឥឡូវធ្វើឲ្យខ្ញុំឈឺឡាតាច់ទើសហ្នឹងគឺភេទខ្លួនខ្លួននឹងដាក់ភេទអី អីវិញ ស្រេចតាលោកយមរាជអាប់ព្រូមក ដាក់ប្រុសរៀងស្រីទៅ ប្រុសរៀងស្រី ដឹងទេ ដឹកគេខ្លួនឯងមកទៅហ៎ អញចឹងដែរ ហើយមើលយមបាក្រូចមានអីរាយការណ៍អត់? បាទ មានពីគោលការណ៍ សវត្ថភាពភូមិឃុំឃើញថាតាំងពីលោកយមរាជរៀបចំមកសវត្ថភាពភូមិឃុំឋានប្រែតយើងឃើញថាសវត្ថភាពល្អណាស់ប៉ុន្តែខ្ញុំចង់ឲ្យក្រុមប្រែតយើងទាំងអស់នឹងជួយចិញ្ចឹមឆ្កែបន្តឲ្យបានច្រើនវាជួយព្រុសកៃឡូយើងដូចថាមើលខាងនេះអត់សពទៅបានឆ្កែជួយព្រុសទៀតរឿងបញ្ហាឆ្កែនឹងខ្ញុំកំពុងតែមានផលវិបាកឃើញថាឥឡូវហ្នឹងបងប្អូនគាត់ចិញ្ចឹមឆ្កែហ្នឹងឥឡូវកំពុងមានបញ្ហាត្រង់មានអ្នកដើរតាក់ឆ្កែយកលក់ដឹងទេគេតាក់ឆ្កែយកទៅលក់កន្លែងលក់សាច់ឆ្កែបាទយកទៅដាំទឹកកោសនេះឡើងស្អាតអាណោះធំណាស់កាប់សាច់គ្នាមកប្រឡាក់ជាមួយទៅគ្រឿងណាប្រឡាក់គ្រឿងហើយអាំងឡើងឈ្ងុយហើយឯងជិះតាមផ្លូវយពីក្លិនញាក់សាច់ដិតឆ្កែខ្លោចចិត្តមកផ្លូវសាច់ផ្លូវយកគ្នាមកស្ងោរទឹកដូងណាស្ងោរឆ្អិនហើយចលក់ជាមួយអាដេញណាទឹកតៅហ៊ូវាចង្រៃត្រូវជាមួយអាសាតាប៉ែហ្នឹងទៀតហ្នឹងទឹកមកឥឡូវយើងគិតមើលណាយើងគិតមើលឈឺចាប់អត់ទៀតសួរណាឈឺចាប់ណាស់ឥឡូវនេះគេឆ្នៃគេទៀតពីមុនមានតែគោដុតឬមានឆ្កែដុតទៀតដាក់ជុងឲ្យទាំងមូលអាំងឲ្យប្រឡាក់គ្រឿងឆ្ងាញ់ដូចគោដុតចឹងណាអាណិតឆ្កែអត់ធ្វើអាណិតឆ្កែអត់អាណិតណាស់តែលោកចាស់ឈប់និយាយទៅគ្រឿងក្នុងវាអីហ្នឹងជ្រលក់មួយដល់នេះទឹកត្រីអីហ្នឹងទឹកទឹកជ្រលក់អីប្រហុកអីហ្នឹងឯគូឆ្ងាញ់អត់មើលបាទគូអាណិតឆ្កែអត់បាទតែឥឡូវក្បាលឆ្កែគេមិនហាក់ក្បាលទេហាប់អីលោកចាស់ក្បិនមុខអីកាពះឆ្កែគេមិនហៅកាពះឆ្កែទេហៅអីលោកចាស់ធុងទឹកកតុយគេមិនហៅកតុយដែរហៅអីហៅកងម៉ាំងអីគូតឆ្កែគេមកគូតឆ្កែទេវាគាត់ស្ដាប់ហៅអីវិញចោះភ្លើងស្តុបដែរបាទហើយភ្លើងស្តុបទៅមើលតាខែក្តឹកខែអីស្តុបរៀងក្រហមហ្នឹងឲ្យយើងដូចឈ្មោលហើយដល់យើងកាប់ដល់ទៀតអូចាស់មាត់ហ្នឹងរាយការណ៍ដល់ទៀតខ្ញុំរាយការណ៍ចែពីរឿងបញ្ហាដូចថាប្រជុំអីចឹងលោកម្ចាស់សាធ្វើកម្មវិធីប្រជុំអីចឹងបើសិនជាឋានយើងមានភ្លេងមានដូរតន្ត្រីអីមួយពេលចប់ប្រជុំប្រគុំលេងស្បែកយប់លយមកអេម៉ែឯងវាចង់ដាក់អរិញក្រុមភ្លេងនៅអរិញនៅឋានរត់ដែរប៉ុន្តែវាខ្វះបុគ្គលិកយើងទៅរកណាលោកម្ចាស់សាដើររមើលឃើញលោកបានអីសិតតែអាយុវែងទាំងអស់ហ្នឹងតែពេលភ្លេចទៅរើសធីកទៀតធីកតែមានអ្នកចម្រៀងទៀតសិតតែអ្នកអាយុវែងទាំងអស់យកមិនបានហើយតែមានពិធីកមានភ្លេងធ្វើការខាងសោនខាងអីទៀតសោនឯចង់ធីកាលពីឆ្នាំមុនលោកម្ចាស់និយាយម្ដងនោះយកអត់បានអាយុវែងហើយតែអាយុវែងដែរហើយតែមានភ្លេងមានសោនមានអីមានកាមេរ៉ាទៀតហិងអឿនកាមេរ៉ានោះមិនទៅសិតអាយុវែងដូចគ្នាទាំងអស់តែមានភ្លេងមានកាមេរ៉ាមានអីទៅការអ្នកកំ pl ៃទៀតថ្លៃថ្លៃអេកុំមើលខ្ញុំកុំមើលអញកុំមើលមកខ្ញុំណានេះឯងហ៎ហើយតែនេះត្រូវការរកអ្នកកាត់សក់កាត់អីទៀតកុំឲ្យភ្នែកឲ្យច្មោះលេងរួចទេតាលោកចាខ្ញុំឈប់ហើយហើយតែមាននេះទៅជួលអកកេះអកអីមីក្រូសឹមភ្លើងតាក់តងទៀតអានេះបោះឲ្យគេឥឡូវអើហើយណែជុំភ្លេចសួរមរិចកងវិលហើយមើលខាងកដាលមិនដែរទៅលេងខាងកដាលមកមិនដែរភាពការមិនដែរសប្បាយអត់គេមានហ្គេមអញហ្គេមស៊ីពោះហ្នឹងហើយខ្ញុំលេងបានទុំមួយម៉ូនណាហើយមានហ្នឹងឯងលេងលេងនេះជីជីកត្រកវិលគេហើយហើយសេះហាទៀតសេះហាទៀតភ្លងអាទៀតភ្លងអាតែខ្មៅអាជីទៅហោះជីទៅហោះជីទៅហោះវិលទៀតអញ្ចឹងអញញើតសប្បាយណាបាយអូយឡើងនិយាយភ្លេចរឿងការងារហ៎មើលថ្ងៃនេះដោះស្រាយបញ្ជីរឿងប្រែតមកប្រហែលអ្នកបានអ្នកអីមានរឿងអីមកនិយាយមើលបាទលោកម្ចាស់ថ្ងៃនេះគឺថាមានចំនួនអ្នកស្លាប់ហើយមានកម្មមកដល់ឋានប្រែតរបស់យើងមានចំនួន5នាក់លោកម្ចាស់អើប្រែតទី1ប្រែតតាក់ស៊ីមានបាបកម្មពីបទចាក់ភ្លេងលឺលឺផឹកលោឡារំខានដល់អ្នកដទៃសូមជម្រាបលោកម្ចាស់ឲ្យដឹងអើអើបើចឹងសូមជើញប្រែតតាក់ស៊ីចូលសាវនាការបាយណាអានឹងស្វេតនាណាលោកម្ចាស់អូយអាយុត្តិធម៌ណា លោកយមរាជអូយថ្លង់ណាស់ទ្រាំអត់បានទេ ងាប់អានេះយកមេក្រូស្ដាប់ដូចកាសហ្នឹងអានេះគេសម្រាប់3 4គីឡូហើយយកមកដាក់កាជាដូចកាសហើយឈួតចឹងលោកយមរាជជួយផងអើយថ្លង់ណាស់ ឲ្យសំពើរបស់វាដែលខំសាងអាក្រក់ពីทางកណ្ដាលលោកម្ចាស់ អើយកាលនៅឋានកណ្ដាលចាក់ដាក់បាសសោះគេដាក់មេក្រូ តែយកធុងបាសដាក់ចោលឲ្យសែងរួចអី អើយឥឡូវចេះទៅលោកយមរាជសូមអនុញ្ញាតដូរដាក់ជាការស្ដាប់តិចវិញបានទេ មិនដែរសំណពរប្រែនោះ មិនបានទេលោកម្ចាស់ ហើយពីនៅខាងកណ្ដាលចេះតែមិនបានដល់ដាក់ទោសដល់ថ្នាក់ហ្នឹង លោកម្ចាស់សួរវាផ្ទាល់តែម្ដងទៀត ហើយមិនទៅឋានកណ្ដាលមិនដែរបានដល់ឋានរកវាទៅទៅដល់សែងមេក្រូដូចកាសចឹងទៅ វាណាគ្រាន់តែចាក់បាសរំនៅក្នុងផ្ទះខ្លួនឯងហើយនឹងផឹកស៊ីទីជួចហ្នឹងមករាប់មកឋាននៅរកគេឲ្យដាក់មេក្រូចឹងបង មែនទេគេមិនចេះតាក់ចាក់ទោសអីមកបើយើងនឹងផឹកស៊ីអាឡូអាឡាបើតែមិនដឹងមកមើលចាក់ទងបាសមកមក10 2 10យប់អីគ្នាកូនខ្ចីផ្ទះគ្នាមានជំងឺចឹងណាអ៊ំចាស់ចាស់គាត់ជរាគាត់មានជំងឺមានអីចឹងទៅឲ្យយើងគេសំណពរឲ្យបើកទីនេះឯងបើកកាន់តែខ្លាំងផឹកស៊ីអាឡូអាឡាជេរបចោគ្នាផ្អើលគេផ្អើលឯងគេដេកពួនបានបើមានទោសចឹងនោះ បាទលោកម្ចាស់ហើយមានចេះទៀតលោកម្ចាស់អ៊ំមួយគាត់កូនខ្ចីគាត់ថាឲ្យចាក់ធុងបាសតិចតិចធុងបាសមាន2ខឹងគេប្រខាខឹងគេថាចឹងជួលមក2 10ធុងទៀតដាក់ឲ្យចំផ្ទះគាត់ត្មងទៀត អាឆ្លើយ បាទជាដាប់អត់លឺទេឥឡូវហឹងអស់ហើយអីណានិយាយអីដាប់អត់បានទេគេផ្ញើលុយមកពីអាមេរិកបានលឺ បើសិនផ្ញើមែនមិនទាន់អញទេ បាទ អ្នកទោសបន្តទៀតនាំចូលទៅ ទៅទទួលកម្ពុជាឯងបានសាងពីជាតិមុន ទៅ អើយអើយអើយហឹងអើយហេ តែមើលឃើញបត់ធំម៉ងម៉ង ហើយថ្លៃតែកាជាតើមិនមែនខ្វាក់ភ្នែកណានេះវ៉ៃ កុំមិនមែនលោក តទៀត ទី2ប្រែតគ្រឿនមានបាបកម្មជិះម៉ូតូរំហោះបង្ហោះរំហោះ លោកយកមកបាលអានខុស ធ្វើឲ្យខូចសម្ដាប់ធ្នាប់ចរាចរណ៍និងធ្វើឲ្យគ្រោះថ្នាក់ដល់អ្នកដទៃរំខានអសន្តិសុខកន្លែងហាត់ប្រាណនានាតាមសួនច្បារលោកម្ចាស់ អាមើលវាមិនអាហ្នឹង នាយគ្រឿនចូលសាវនាការ ជួយផងខ្ញុំរៀងអត់ ជប់ ចាកុំម៉េះម៉េះលោក ក៏ចុចជីបចវាអត់បានណាអីចុចជីបចខ្លួននៅញាក់ដៃទៀត អានេះស្លាប់បដោះឋានរុអីនៅអត់ឲ្យញើទេលោកម្ចាស់ ហើយមិនបានជាចូលចិត្តតែប្រហោះម៉ូតូហ្នឹងហ៎ ខ្ញុំមានដងតាំងធម្មជាតិ អីដងធម្មជាតិហើយឯងប្រហោះម៉ូតូតាមផ្លូវសាធារណៈអាខ្លាចប៉ះពាល់ដល់ប្រជាពលរដ្ឋដែលលោកបើកបរគោរពច្បាប់ចរាចរណ៍ហ្នឹងហើយទៅអត់មានទៅប៉ះពាល់ខ្លាចគេជេរគេបចោលទេ ប្រហោះកន្លែងសាធារណៈឲ្យមានមនុស្សមើល អឺអូកំណត់ឯងចង់ប្រហោះសាធារណៈហ្នឹងឲ្យមានខ្លាចប៉ះពាល់គេឲ្យបានគេមើលច្រើនអេហ្មង គេសាយើងឡយ ហើយម្ចាស់ទៀតបុកគេបុកឯងតាមតាមផ្លូវទៀតហ៎លោកម្ចាស់ វាឡយ ហ្នឹងហើយលោកម្ចាស់ខ្ញុំខ្ញុំស្គាល់មុខច្បាស់ហាកាលខ្ញុំនៅរស់ជីម៉ូតូបង្ហោះបុកខ្ញុំពីរអ្នកបងប្អូនខ្ញុំហ្នឹងនេះ ហ្នឹងហើយក៏មិនមែនបានមកបាក់ឲ្យលោក យមរាជបានងាប់អី ដឹងអរគុណអញ្ចឹងចឹងទៅអរគុណវាចុះ ខ្ញុំចេះថាពីរអ្នកបងប្អូនម៉ែចែឯងខ្ញុំបុកដែរ ណែឃើញទេលោកម្ចាស់ឆ្លើយមែន ពីម៉ែអើយតើយកវាទៅដាក់ទោស ដល់ពេលខ្ញុំបង្ហោះបានហោះខ្ពស់ពេកធ្លាក់វិញបាក់កងាប់អត់ដោយ ទៅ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  ណៅ ទៅទៅយកទៅពុក ទៅទទួលកម្មពៀរបស់ឯងពីជាតិមុន ចេញពីមុខពីមាត់ណាកុំឲ្យខ្ញុំវាយងាប់តាន់ តទៀត ចំណែកឯប្រែតទី3ប្រែតឈ្មោះកៃដកមានបាបកម្មពីបត់កេងប្រវាញ់ដីធ្លីគេលោកម្ចាស់ប្រែតកៃដចូលសាវនាការអានឹងរំលោភដីគេទេលោកម្ចាស់អូអានឹងឯងចំណាំមកហើយអានឹងភ្លឺស្រែភ្លឺស្រែរួមគ្នាអញ្ចឹងវាកាប់ខាងភ្លឺឯងទប់ខាងភ្លឺគេចឹងញ៉ាដីមកឆ្អាមកឆ្អាមកឆ្អាមហើយអាដើមថ្នោតដើមអីខំដាំអីមកកាប់ឯងដីដើមណត់គេចូលយកធ្វើស្រែបើប៉ុណ្ណេះសោះហ្នឹងអាហ្នឹងមកហ្នឹងអាឆ្នាំហើយសួរឲ្យងាប់ដល់ស្អីមូលហេតុអើមូលហេតុដោយសារសំប៉ែតហេតុអញដឹងហើយសួរឲ្យងាប់ដល់ស្អីតែមកចេញទេផឹកតែពេកញ៉ាចង់បានកាហ្វេដោះគោខាងនោះគ្មានកាហ្វេដោះគោទេកាលដែលខ្ញុំងាប់កាលដែលនៅជាមនុស្សស្រឡាញ់ដីពេកឲ្យតែឃើញដីចង់បានឃើញដីចង់បានថ្ងៃមួយឃើញដីមកកន្លែងអត់មានប្រជាជនរស់នៅខ្ញុំគិតថាប្រហែលជាគេខ្លាចខ្មោចពួកដីហ្នឹងគេដាក់ផ្លាកសញ្ញាក្បាលខ្មោចមានផ្ទៃពណ៌ក្រហមអឺខ្ញុំថាអីពួកនេះដែលខ្លាចខ្មោចបានគេអត់មកនៅខ្ញុំទៅនៅនាំគ្នាទៅនៅជីកបកគោលដាំដបងអើមិនទៅបានតែ3បកគោលប៉ះចំមីនអូអាផ្លាកក្បាលខ្មោចផ្លាមីនតែឈួតតែខ្លាចខ្មោចម៉ែប៉ុន្តែមីនមានអីអស្ចារ្យអើចាគេថាមីនសាហាវណាស់ផ្ទុះគ្រឿងដាច់ដៃដាច់ជើងដាច់ក្បាលបើតែប៉ះខ្ញុំអឺរបួសមកបន្តិចគ្មានហងហើយតែបើអត់មានរបួសអីមានរបួសអីងាប់ដោយសុវត្ថិភាពហ្នឹងអូវាចូលក្នុងទៅទទួលទណ្ឌកម្មរបស់ឯងជាសាងអំពីជាតិមុនណានេះតចៃណាអញអីអានេះមកចេះមកចេះអើយបបាក់ដេកមកទៀតមកទៀតអានឹងបាបកម្មរបស់អេទេដេកមិនចោះអេដេកមិនដេកទៅស្អីហែងលីម្ដងដេកមិនចោះអូជួយមីងម៉ាងលេជួយមីងម៉ាងលេដឹកដេកមិនអើយវេទនាជ្រឡាជួយស្ដាប់ឃ្លារំសាយជាជាអូវាចាច់ចូលក្នុងអើយថ្លង់ហើយជួយស្ដាប់លាមីចុះហួននេះអូស៊ីជេមកចាស់មកដល់ហើយវាជួយជេគេទៀតណាចំណែកប្រែតទី3ឈ្មោះកតិនតយមានបាបកម្មពីបត់ចោលសម្រាមតាមកន្លែងរមណីយដ្ឋានផ្លូវសាធារណៈជាពិសេសសម្រាមផ្ទះឯងបោសរុញចានឲ្យចូលទៅនៅផ្ទះគេលោកម្ចាស់អើមកកតិនតយចូលក្នុងសាវនាការមកដល់ស្អុយភីអុយអាអុយអេលោកម្ចាស់លោកចាស់អើយខ្ញុំឆ្អុយឆ្អុយបងបងអាឆ្អុយដល់កអាឆ្អុយអេឈីអេអេអេឈីអើយអុយអាហើយមិនគេតយឯងហ្នឹងមិនបានសម្រាមតែឯងរបត់តាគេផ្លាច់លាក់ដីមកផ្ទះខ្ញុំហ្នឹងគាត់បោះចោលផ្ទះគេសោះហ្នឹងវាថៃ អាគេក៏ចង់ស្អាតយើងក៏ចង់ស្អាតដែរហើយសម្រាមបោះចោលអញអញតាមផ្លូវសាធារណៈឥឡូវខែហ្នឹងខែភ្លៀងបោះចោលបោះឡើងវាចូលលូចូលអីវាទៅជាស្ទះលូវាទៅជាទឹកលិចខ្នល់អីដោយសារតែយើងអញ្ចឹងហើយតាមរមណីយដ្ឋាននេះដូចជាឆ្នេរសមុទ្រឆ្នេរអីឆ្នេរសមុទ្រស្រុកខ្មែរជាប់លំដាប់លេខ1នៅក្នុងទ្វីបអាស៊ីហើយយើងមិនជួយសម្អាតគេទៅប្រជាទេសចរគេមកឃើញឆ្នេរសមុទ្រយើងស្អាតទៅតែយមរាជក៏ចង់ទៅលេងដែរហើយឯងស៊ីយើងបោះចោលបរិយពីវិការអូទៅដល់ចូលក្នុងទទួលទ្រនកម្មអើយអើយឈប់និយាយចូលមួយឈប់យល់មាត់ចូលមួយអើយទៅអើយមកដាច់អើយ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 អេទៀតអេអូចាច់អើយទៅទទួលរនកម្មឈំថើបមួយមកមើលមុខផងគូម៉ាដូអេហ៊ីគូម៉ាក្បាលពោះដូចជ្រូក ពូម៉ាអញនេះគីឡូខ្លះ ចំណែកប្រែតទី5ប្រែតឈ្មោះខ្ញុំមានបាបកម្មពីបត់និយាយដើមគេនាំរឿងឲ្យប្តីប្រពន្ធគេឆ្លោះទាស់ទែកគ្នាល្អែកល្អោច មាត់ ល្ លេ បេងល្បុញមាត់វែងមកចាអាម Come here please come on ចុះសើវនាការ លុយណាទៅប្រាប់វាថាប្តីឯង រ៉ារ៉ា តែវាក៏ចាំតែឲ្យជពាក់លោកគាត់ពេញធំលោកអើយលោកប្រាប់ឲ្យវាអត់ជឿទេលោកអើយហើយប្រាប់វាក៏ប៉ុណ្ណឹងវាថាឯងនិយាយដើមវាវាបាននិយាយណាម៉ាត់ផងហើយវាថាយើងនឹងខូចវាថាយើងនឹងអត់ស្ដាប់ម៉ែឲ្យវាម៉ែឲ្យវានិយាយតែពាក្យពេញបងប្អូនទាំងអស់លោកអើយហើយម៉ែឲ្យវាអត់ស្ដាប់គ្នាទាំងអស់ហើយគាត់មើលតែខ្ញុំគ្មានបាននិយាយអីវាសោះខ្ញុំប្រាប់វាប្រាប់វាបំណងល្អប៉ុណ្ណឹងឲ្យវាអត់ស្ដាប់យើង ជួយបានហើយ បាត់យ៉ាងទាំងអស់វាអត់អត់អត់ខ្វល់ពីយើងហើយវាថាយើង និយាយបើឆ្អែត វាជាមួយវាវាធ្វើឲ្យកណ្ដៅវាធ្វើឲ្យកណ្ដៅវាក្បត់ប្តីវាដល់ពេលយើងនិយាយទៅវាថាយើងអាក្រក់ហ្មងណាណែឈួតទេអញនិយាយទៀតសិនលោកអើយលោកហើយនៅឋាននរកនោះក៏មិនល្អហ្មងដែរលោកអើយសុទ្ធតែពួកអាក្រក់ទាំងអស់លោកនេះនេះនេះពីពួកអ្នកនោះតានៅឋានតានៅរស់ខ្ញុំនិយាយប្រាប់ល្អពីបង និយាយបាក់អត់ ហើយខ្ញុំនិយាយហើយលោកអើយខ្ញុំនិយាយតែបំណងល្អទេ និយាយថាការវាបំណងលើ ស្ដាប់ខ្ញុំទេលោកអើយលោក និយាយឲ្យ តែប្របានតែខុសដែរលោក ឲ្យចូលប្រាប់ថាបញ្ចេញ អីឯងនឹងនិយាយច្រើនណាស់អូយកាលឈប់នេះគាត់លំហណាស់ណាហើយខ្ញុំនិយាយតែខ្ញុំតាមទៅលោកប្តីអីហើយខ្ញុំខំមានអំណាចល្អនិយាយអីមិនទៀតហើយលោកអើយលោកគាត់មើលមើលមកប្តីវាតែមានលហើយមកជាមួយប្រពន្ធវាហ្នឹងលោកអើយលោកហើយប្រាប់មិនក៏វាមិនស្ដាប់យើងដែរណាហើយមើលមើលត្រូវឲ្យខុសខ្ញុំមានបំណងល្អខ្ញុំតែប្រាប់ចឹងត្រូវឲ្យខុសចាអាហេឯងសុខចិត្តមានបំណងល្អទៅប្រាប់វាអូលោកអើយចាច់ចោចាំកន្លែងខុសនិយាយមិនទាន់អស់ទេលោកអើយ ចុចឯនៅទៅទៀត និយាយទៅ បាត់ស្ងាត់ឆឹង ម្រាមពីរអូនហេហេ ស្រួលធ្លុះដល់កឡោតណា និយាយដើមគេចវៃចវោចលឺលឺសូប្រប៉ុននេះពរិចប៉ណ្ណាឲ្យគេឆ្លោះគ្នាដួលបែកក្បាលមួយធ្នេប្រាប់គេថាដួលឲ្យក្បាលបាត់ដួលបាក់ជើងក្លិតជង្គង់តិចសក់បាក់ជើងមួយកណាត់ទៅកាត់ជើងចោលពលឺពលឺជើងពលឺហេតុការណ៍ប្រឌិតរឿងឲ្យទៅជាពួកចលាចោលក្នុងស្រុកក្នុងភូមិអោចាច់ អូយលោកអើយលោក ខ្ញុំនៅតបទៀត អូចោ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  បាទលោកចា និយាយមួយម៉ាត់ទៀតលោកអើយលោកអូយលោកអើយលោកនិយាយបាត់បាត់ផាត់ផាត់ អីស្អីនេះតែការងារអីអង្គុយទេសំរត់ហ៎មិនដាក់អីហង ឃើញខុសកន្លែង រឿងហេតុគឺថាអស់ទំនឹងហើយលោកម្ចាស់ អរគុណណាស់ផឹកតែមកបាញ់សិនអឺមអូខេឥឡូវនេះការប្រជុំប្រែតដំណើរឆ្ពោះទៅតាន់ឋានកណ្ដាលលើកទី1ទៅបានបញ្ចប់រងចាំទស្សនានៅថ្ងៃក្រោយទៀតសូមអរគុណសូមជម្រាបលា។